ហើយជីវិតរបស់ក្មេងស្រីដែលគាត់ចេះបាន14ភាសានេះហើយជីវិតរបស់ក្មេងស្រីក៏ដូចជាក្មេងប្រុសស្រីតើទៅជាយ៉ាងណាបាទទស្សនាជាមួយនឹងព័ត៌មានដោយដែលប្រិមិត្តមួយចំនួនធំបានជ្រាបហើយ កាលពីថ្មីៗនេះតារា Facebook ស្រីមានឈ្មោះថាសៃអូនបានអញ្ជើញក្មេងស្រីមួយរូបដែលប្អូនរស់នៅខេត្តសៀមរាបប៉ុន្តែមានសមត្ថភាពអាចនិយាយបានរហូតដល់ 14 ភាសា ធ្វើដំណើរមកកាន់ទីក្រុងព្រំពេញដើម្បីធ្វើរឿងសពរដ្ឋធម៌មួយគួរឲ្យសរសើរជាការពិតណាស់ដែលនៅក្នុងនោះសៃអូនដែលគ្រប់គ្នាស្គាល់ថាឈានរីចិត្តធម៌ចូលចិត្តជួយដល់សង្គមធ្វើការឡាយជីវីដេអូនៅលើគណនី Facebook ផ្ទាល់ខ្លួនរបស់នាងឈ្មោះនាងប្អូនស្រីរូបនេះដើម្បីប្រកាសស្វែងរកសពរដ្ឋជនទៅជួយដល់ប្អូនស្រីដល់សានកំសត់រូបនេះផងដែរ ក្រោយពីធ្វើការឡាយជីវីដេអូមកគេឃើញថាមានសប្បុរសជនជាច្រើនមានការណិតអសូរជាខ្លាំងនិងជួយឧបត្ថម្ភជាថវិកាដោយទឹកចិត្តទោះបីជាអតិថិជនក្តីច្រើនក្តីប៉ុន្តែវាជួយសម្រាលដល់ទុកលំបាកក្រុមគ្រួសារព្រមទាំងសម្រួលដល់ការជួសជុលផ្ទះរបស់ប្អូនស្រីបានមួយចំនួនធំផងដែរយ៉ាងណាមិញសរុបទឹកប្រាក់បណ្ដោះអាសន្នគឺមានចំនួនលុយខ្មែរចំនួន 135 រយលៀលបាទអាចំណាយឲ្យលុយដុល្លារវិញគឺមានចំនួន2035ដុល្លារសហរដ្ឋអាមេរិកជាមួយគ្នានេះវិញតាមការបង្ខំចុងក្រោយបង្អស់របស់សៃអូនបានឲ្យដឹងថានាងទើបតែដឹងរឿងដល់សានកំសត់ហួសចិត្តមួយទៀតពីប្អូនស្រីដែលចេះ14ភាសារូបនេះ ដែលនាងបានលាក់ទុកមិនហ៊ានប្រាប់តាមបណ្ដាញសង្គម Facebook ក៏ដូចជាសៃអូននិងប្រិមិត្តតាមរយៈការឡាយឲ្យបានដឹងឡើយទំរំបានឆ្លេះសួរបានទើបដឹងថាក្មេងស្រីរូបនេះនៅតែលាក់ទុកពិបត្តិគ្រួសារមួយទៀតដែលនាងកំពុងតែជួបប្រទះវេកទុកគួរឲ្យអាសូរសោកថ្ងៃនេះដោយនៅក្នុងនោះសៃអូនបានរៀបរាប់ថាផ្ទះរបស់ក្មួយស្រីដែលចេះ14ភាសាមាន រឿងជាច្រើនដែលក្មួយស្រីនៅលាក់ទុកមិនបាននិយាយអស់ពេលស្រាប់ហើយខ្ញុំអស់ចិត្តហើយដែលបានជួយគាត់ឪពុកគាត់ទើបតែគ្រោះថ្នាក់ចរាចរណ៍បាក់ឆ្អឹងជំនីតែមិនបានទៅពេទ្យទេព្រោះគ្មានលុយសុខចិត្តគេងឈឺលេបតែថ្នាំបំបាត់ការឈឺចាប់ពុតធូអីក៏វេទនាម្ល៉េះអសូមសរសើរគាត់មិនចេះតូចត្អែនៅពេលការឡាយទេនេះតតែជួយសួរទើបប្រាប់ម្ដងតិចម្ដងតិច ញ្ញារូបភាពនេះជូនសពរជននិងបងប្អូនខ្មែររបស់ត្រាស្រីរូបនេះក៏កាន់តែធ្វើឲ្យមហាជនមានការអាណិតអាសូរចំពោះក្មេងស្រីម៉ារីរូបនេះជាខ្លាំងដោយប្អូនដល់ក្មួយស្រីចេះមានការតស៊ូចំពោះជីវិតរោគថាវិការជួយដល់គ្រួសារទោះមិនធ្លាប់តូចបាទ អ្វីបន្តិចសោះពិតជាមិនសរសើរគឺមិនបានផងដែរបាទនេះគឺជាត្រា Facebook បាទសៃអូនហើយប្រិមិត្តមួយចំនួនគឺបានស្គាល់តាមរយៈការឡាយជាបណ្ដាញសង្គម Facebook ហើយគាត់ក៏បានជួយជាថវិកាទៅដល់ឪពុកម្ដាយក៏ដូចជាបាទដែរគាត់ជួបបាក់ការលំបាកទៅដល់ក្មួយស្រីដែលគាត់ចេះ 14 ភាសាផងដែរ ទោះបីជាថវិកានោះមិនច្រើនក្តីបាទនេះគឺជារូបភាពរបស់ក្មេងស្រីដែលគាត់ចេះ 14 ភាសាហើយជាពិសេសគឺគាត់បាននៅរស់នៅខេត្តសៀមរាបផងដែរហើយគាត់បានធ្វើដំណើរពីខេត្តសៀមរាបមកដល់ទីក្រុងភ្នំពេញដើម្បីទទួលបានថវិកាខ្លះៗបើទោះបីជាមិនច្រើនក៏ដោយហើយ ហើយជាពិសេសគឺគាត់បានបញ្ជាក់ហើយបើសិនជាមិនបានជីកកាយសួរគាត់ទេគឺគាត់មិនប្រាប់នោះទេជាមួយនឹងជីវិតក្ររំបាកតោកយ៉ាបន្ទាប់ពីឪពុកកំពុងតែគ្រោះថ្នាក់ចរាចរណ៍ហើយគ្មានលុយទៅព្យាបាលនៅក្នុងមន្ទីរពេទ្យហើយក៏ដេកនៅឈឺរ៉ាំរ៉ៃនៅឯផ្ទះផងដែរហើយការលក់របស់របរបស់មួយថ្ងៃគឺបាទមិនចំណេញចំណេញតិចតួចណាស់ហើយនេះគឺជាផ្ទះសំបែងរបស់ក្មេងស្រីដែលកំសត់មែនទែន បើចឹងជីវិតខុសគ្នាមែនតើជាមួយនឹងក្មេងសាលីហើយជាមួយនឹងបាទក្មួយស្រីសាលីគឺគាត់បានទៅអុកញ៉ាបាទដូនឆាយបានទៅជួយថាវិការក៏ដូចជាផ្ដល់ការសិក្សាចំណែកឯ
bọn sấy cứ mình toàn miên nè na bà chui chôm chê nhà lại tê bà miên tài tập prạ cái đôi chia sập rọ chôn bà tịch tuôi cứ gọt bàn chui tài phần nọ bà chân chỉ vật bà nè thằng pí bớt chia khóc nia bà tròn cái lại nè ai chia sẻ cứ bà sấy ốn bà nè đã chui đỏ à khi mình sấy ní cứ gọt chong ao bọn ốn là trong bữa tiệc cà mà chia cái đôi chia bàn đa bữa tiệc mai luôn nữ bà nì sớm một ấy ai chui gì tháp bậc ca phòng đại bà đam bầy ao ban từ sắc xa bật to phòng đại và chân quạt che đập buồn phía xa bà lo mền tén chụp quên cả luộc cả nì dây cứ ai nhìn dây bàn ở bà dương play còn tích tới bà còn dây tham ấy khác tỏ bà còn off quân hả làm mấy ជម្រាបលាជម្រាបលាកូនបាទសូមផ្លែម្ដងទៀតតោះតែតិចតិចទេបាទសូមផ្លែញ៉ាំបាទណាមិញថាម៉េចបាទជម្រាបលាជម្រាបលាកូនបាទចឹងគាត់មកដល់នេះហើយបានជម្រាបលាបាទទៅវិញហើយមកដល់ទីក្រុងភ្នំពេញបាទចឹងស្អីអូនគឺគាត់បានអបដល់ជាថាវិការលុយដុល្លារហ្នឹងគឺ2000ជាងហើយលុយខ្មែរគឺ1,000,000ជាងបាទចឹងជាមួយនឹងជីវិតផ្ទះរបស់ម៉ារីពិតជាកំសត់ខ្លាំងមែនតើគឺល្ហែកអស់ហលីងហើយហើយនេះគឺជាឱកាសរស់នៅដែលគាត់មិនទូចត្អាយតាមកាលឡាញនោះទេបាទចឹងយើងរងចាំព័ត៌មានអាប់ដេតជាមួយនឹងក្មេងស្រីដែលគាត់ចេះ14ភាសាដែលមានបាទអវិស្នាខុសជាមួយនឹងក្មេងសលីតើទៅជាយ៉ាងណាបាទសូមបញ្ចប់ព័ត៌មានមួយនេះយើងទៅទស្សនាជាមួយនឹងបាទការឆាប់ឆេះជាមួយនឹងក្រាសាំងនៅខណ្ឌសីកែវបាទទស្សនាជាមួយនឹងព័ត៌មានព្រំពេញវេលាម៉ោងជាង10ព្រឹកថ្ងៃទី11ខែមករា2019នេះមានករណីអគ្គិភ័យកំពុងឆាប់ឆេះស្ថានីយ៍ប្រេងមួយកន្លែងស្ថិតនៅផ្សារបឹងសាឡាងថ្មីភូមិបឹងសាឡាងសង្កាត់ខណ្ឌសីកែវខណ្ឌសីកែវបាទតាមការរាយការណ៍ពីភ្នាក់ងារនៅពេលនេះកំពុងសមត្ថកិច្ចកំពុងតែចេះអនបាក់ចេញអន្តរាគមដើម្បីជួយសង្គ្រោះករណីអគ្គិភ័យមួយនេះគណៈមូលហេតុមិនទាន់ត្រូវបានសមត្ថកិច្ចបញ្ជាក់ឲ្យដឹងនៅឡើយទេបើចឹងការឆេះនេះគឺសមត្ថកិច្ចគឺគាត់មិនទាន់បានបញ្ជាក់ថាឆេះដោយសារតែកតុយបរិយឬក៏ភ្លើងនៅឡើយទេហើយហេតុការណ៍នេះគឺមិនបណ្ដាលឲ្យមនុស្សបាក់រងរបួសនោះទេបាទចឹងក៏បានចេញទៅអន្តរាគមជាមួយនឹងឡានពន្លត់អគ្គិភ័យហើយនេះគឺជារូបភាពផងដែរបាទចឹងបើចឹងនាំគ្នារត់បាក់ផ្អើភ្លុកអាដីហើយបាទជាមួយនឹងការឆេះនៅក្រាសាំងសូវីមិចនៅខណ្ឌឫស្សីកែវបាទជាពិសេសគឺអ្នកដែលបើកបាក់ក្រាសាំងហើយត្រូវតែប្រុងប្រយ័ត្នខ្លាំងមែនទែនបាទជាមួយនឹងភ្លើងផ្សែងជាពិសេសគឺការចាក់សាំងអីយើងត្រូវតែជាពិសេសគឺម៉ូតូបាទអ្នកខ្លះគឺគាត់ទៅចាក់សាំងគឺគាត់មិនប្លុតទេបាទគឺគាត់បើកប្រឆេះរហូតហើយជាមួយនឹងនេះគឺវានឹងអាចប៉ះពាល់ទៅដល់អាចឆាប់ឆេះបាទគឺរៀនដាលខូចខាតនៅកន្លែងចាក់សាំងមួយចំនួនផងដែរហើយជាពិសេសអ្នកដែលចុះចុតបាទជួបរ៉ៃអីគឺបោះនៅពេលដែលឈប់បាទអាចចាក់សាំងឡានអីចឹងគាត់បោះទៅវានឹងអាចបង្កឲ្យប៉ះពាល់បាទហានិភ័យខ្ពស់មែនទែនជាមួយនឹងកន្លែងចាក់សាំងហើយព័ត៌មាននេះគឺសមត្ថកិច្ចមិនទាន់បានបញ្ជាក់ថាការឆេះដីសាអ្វីទេហើយរង់ចាំព័ត៌មានអាប់ដេតជាមួយនឹង channel របស់យើងខ្ញុំបាទចឹងគឺមិនបង្កឲ្យមាននរណារងរបួសឬក៏ស្លាប់បាត់បង់ជីវិតនោះទេបាទចឹងនេះគឺជារូបភាពបាទនៅខណ្ឌឫស្សីកែវបាទនៅភូមិបឹងសាឡាងសង្កាត់ខណ្ឌសង្កាត់ឫស្សីកែវខណ្ឌឫស្សីកែវផងដែរបាទចឹងយើងចង់ទៅទស្សនាជាមួយនឹងបាទរូបភាពក៏ដូចជាវីដេអូរបស់ Fresh យើងទាំងអស់គ្នាបាទតោះបាទនេះគឺជារូបភាពបន្តិចដែលបានថតបាទឃើញភ្លាមៗតែម្ដងបាទសូមម្ដងទៀតបាទចឹងឡានពលុតអគ្គិភ័យបានមកពលុតហើយតែដឹងយ៉ាងណាទេបាទឆេះអស់អស់ខ្លះហើយបាទជាផ្សេងគឺផ្ទះនៅចិត្តនោះគឺគាត់ភ័យមែនតើមកជាមួយនឹងការឆាប់ចេះបាក់ក្រាសាំងអញ្ចឹងនៅពេលដែលគាត់ធ្វើក្រាសាំងក៏ដូចជាធ្វើអីហ្នឹងត្រូវតែមកនៅឆ្ងាយពីផ្ទះពជាពរដ្ឋហើយក៏ដូចជាទៅតឹង
hay bắt đầu từ tam mi tật than ở đó nên đại lục si bạc hàng bạc lục sang phòng đại bà chip sẽ cứ để bố bà trái trái từ miền ở từ tương và hai dạng tôi nhắc co một khi làm mệt đá hay bắt đầu cứ tôi cả hai sập mệt đá tiện tuôn chúng mình là kịp hay chập chay nơi khăn rồi sải kéo khi ông xong mình cho phòng đại đúng trong phần miền update ta mình cài khối khác chấm nguồn phần màn xong mình cho phần miền